រាបសួរបងប្អូនទាំងអស់គ្នានៃ team Aion i6 ថ្ងៃនេះមកចែករំលែកទាក់ទងនឹងការប្រើប្រាស់ Aion i6 និងការប្រើប្រាស់ option មួយចំនួនបាទអញ្ចឹងសម្រាប់ Aion i6 មានមុខងារមួយដែលអ្នកដែលប្រើប្រាស់ Aion i6 ប្រហែលជាដឹងហើយគឺប្រព័ន្ធចាប់គន្លងបាទប្រព័ន្ធចាប់គន្លងអញ្ចឹងពេលដែលយើងជិះទៅផ្លូវឆ្ងាយហើយផ្លូវដែលមានគំនូសអញ្ចឹងសម្រាប់ Aion i6 គឺពេលដែលបងប្អូនវ៉ាជែងណាពេលបងប្អូនវ៉ាជែងឬបងប្អូនបើកទៅជន់ទៅលើគំនូសអញ្ចឹងសម្រាប់ Aion i6 នេះគឺវានឹងផ្ដល់សញ្ញាផ្ដល់សញ្ញាផ្ដល់សញ្ញាឲ្យទឹងទឹងអញ្ចឹងសម្រាប់បងប្អូនមួយខ្លះគាត់កំពុងតែលេង YouTube បើក YouTube ស្ដាប់ចម្រៀងបដាបាក់បបដាអញ្ចឹងអាពេលដែលមានសំឡេងផ្ដល់សញ្ញាហ្នឹងគឺវាធ្វើឲ្យសំឡេង YouTube របស់យើងធ្លាក់ចុះណាធ្លាក់ចុះហើយបើសិនជាផ្លូវរបស់យើងយើងបើកទៅវាកិនកន្លងរហូតអានោះវាជាផ្ដល់ជាការរំខានមួយដែរប៉ុន្តែសម្រាប់អឺអានេះហុករបស់យើងនឹងមានកន្លែងបិទបើកណាបងប្អូនមានកន្លែងបិទបើកវាអញ្ចឹងគឺសូមជួយខ្ញុំសូមណែនាំបងប្អូនកន្លែងបិទបើកហើយយើងចូលទៅកន្លែងនេះហើយយើងចូលទៅ driver assistant បងប្អូនចូលកន្លែង safety នេះ active safety ចឹងបងប្អូនអស់មកបងប្អូននឹងមានពាក្យ lane departure assist អញ្ចឹងវាមាន close warning warning និង and correction ណាអញ្ចឹងបងប្អូនអាចដាក់ warning ក៏បានណាយើងអាចបិទក៏បានអញ្ចឹងណាបងប្អូនគឺថាបងប្អូនបិទនេះគឺពេលដែលយើងវ៉ាចេញគឺវាអត់ផ្ដល់សញ្ញាទេណាគឺវាអត់ alert ឲ្យយើងជាសំឡេងទេអញ្ចឹងគឺពេលយើងបើកបរយើងស្ដាប់តន្ត្រីវាអត់រំខានដល់សំឡេងតន្ត្រីរបស់យើងទេបងប្អូនអញ្ចឹងប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំបិទតែតាមករណីមួយចំនួនទេអញ្ចឹងពីទៀតទៅខ្ញុំបើក warning និង correction ណាអញ្ចឹងវាជាប្រព័ន្ធមួយជំនួយในការបើកបររបស់យើងវាអាចពេលយើងងងុយគេងឬក៏ពេលយើងមិនចាប់អារម្មណ៍ពេលយើងរេដៃជាកូដវាក៏ជួយរំលឹកយ៉ាងដែរបងប្អូនអានេះតែនេះគ្រាន់តែជាការចែករំលែកបើសិនជាបងប្អូនបើកបរទៅចង់ស្ដាប់ចម្រៀងដោយមានការរំខានបងប្អូនចង់ relax បើកបរតិចតិចឬក៏អីចឹងទៅបងប្អូនអាចបិទកន្លែងនេះបានណាបងប្អូនណាមានកន្លែងនេះគឺយើងអាចចូលបិទបានអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេទៅនឹងការប្រើប្រាស់ option របស់ Aion 6មកចែករំលែកបងប្អូនអរគ្នាបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាមាន option ណាផ្សេងផ្សេងទៀតដែលគិតថាមានប្រយោជន៍សម្រាប់បងប្អូនខ្ញុំនឹងចែកចែកចែកជូនបន្តទៀតណាបាទ។